របៀបភ្ជាប់ microphone EZSync Mic Duo យើងជាមួយនឹង Flip 7បាទអញ្ចឹងដំបូងយើងយកដុំរបស់វាមកបាទដុំរបស់វាបាទហើយយើង Flip 7យើងបើកម៉ាស៊ីនវាមកបាទហើយយើងដោតមុនដោតយើងចុច up មួយហើយយើងដោតចឹងមកបាទចុចចំណាគ្នាក៏បានដែរបាទចុចមកបាទឮសំឡេងអញ្ចឹងគឺជាប់ហើយបាទអញ្ចឹងយើងយកផ្លែ mic របស់យើងមកបាទនេះបាទនេះអញ្ចឹងជាប់ហើយបាទយើងបន្ថយសំលីមអីតាមហ្នឹងបាទអញ្ចឹងដើម្បីយើងភ្ជាប់ច្រៀងបាននិយាយបានយើងចូល Bluetooth បាទហើយយើងភ្ជាប់នេះភ្ជាប់ Bluetooth ជាមួយនឹងដុំ mic របស់យើងបាទភ្ជាប់ទៅយើងអាចនិយាយបានហើយអាឡូ1 2 3 1 2 1 2 3អញ្ចឹងរបៀបភ្ជាប់វាមានប៉ុណ្ណឹងបាទនេះ mic ទី2បាទហើយអានេះយើងចុចផ្ដាច់សំឡេងអ្នកច្រៀងបាទពេលយើងចាក់ Bluetooth យើងចាក់តាម YouTube អីចឹងបាទយើងអាចចុចផ្ដាច់បាទវាមាន3កលៈ check 1 2